យុគម៉ោង10ហើយឥឡូវគាត់វិលគាត់លូមរកផ្ទះរកគីមតែនិយាយគូផ្ទះបងប្អូនប្រជាពលរដ្ឋអត់ដឹងថាសាច់ញាតិគាត់នៅណាទេអញ្ចឹងព័ត៌មានមួយនេះសូមឲ្យបងប្អូនទាំងអស់គ្នាមេត្តាជួយ share ដើម្បីបង្កើតព័ត៌មានដល់ដឹងដល់សាច់ញាតិរបស់គាត់ផងដែរបាទទីកាំងគឺនៅស្ពានទលៀងទី1បងប្អូនណាចាំទីទៀតខ្ញុំជួយគុំគុំឬក៏សង្កាត់ជំរាបប្រាប់ដល់បងប្អូនយើងអញ្ចឹងចូលទៅតាមដានទាំងអស់គ្នាបងប្អូនអរគុណបងបងភូមិអីគេភូមិទលៀងភូមិទលៀងសង្កាត់គាត់នេះធ្លាក់នៅស្វាយទឿនេះធ្លាក់ស្វាយទឿបាទបាទលូនម៉ាញ់ទៅលេងវិញមានកៅអូម៉ាងតកៅនេះវិញបងប្អូនឥឡូវទីតាំងគេនេះនៅកន្លែងស្ពានតលៀងបងប្អូនស្ពានតលៀងទី1ណាបាទបងប្អូនអ្នកស្វាយរៀងយើងបានដឹងថាស្ពានតលៀងនឹងដុំកន្លែងណាអញ្ចឹងបងប្អូនអ្នកខេត្តដតីទៀតផៃជាមិនដឹងឬយ៉ាងណាយ៉ាងណីបងប្អូនណែបងប្អូនកន្លែងនេះបងប្អូនណាគឺស្ពានបងប្អូនហើយស្ពាននឹងបងប្អូនដឹងមិនបាទស្ពានស្រុកខ្ញុំមានតែស្ពានទេប៉ុន្តែទឹកអត់មានទេបងប្អូនអត់មានមន្ត្រីអីណាខាងធនធានទឹកអីណាមកស្ដារបលាយស្ដារអីទុបទឹកទុបអីទេគ្មានទេឆ្នាំនេះចប់ហើយស្រូវក៏ហោមស្ដោកហើយវិជាពលរដ្ឋខ្ញុំក៏អញ្ចឹងដែរបងប្អូនណាបាទក៏អត់កំណត់ម៉េះលោកអើយលោកចងសម្រាមមកបោះចូលក្នុងត្រោមស្ពានអើយមិនដឹងជាកើតមកខួរអីទេលោកអើយលោកអីក៏ពិបាកបដៅមកទេលោកអើយឥឡូវអាមឫសដួលធ្លាក់ក្រោមម៉ូតូអើក្នុងស្ពានហ្នឹងគឺលែងចង់មើលបងប្អូនចង់ឲ្យបងប្អូនមើលសម្រាមសិនណាអ្នកស្រុកអ្នកភូមិខ្ញុំនេះចិត្តបានណាបងប្អូនហើយបលាយស្រុកខ្ញុំគ្មានទឹកទេបាទទឹកហូររិចរិចដូចទឹកនោមគូអញ្ចឹងបងប្អូនហើយបលាយស្រុកខ្ញុំហើយសពៀនសំមានទឹកមានអីត្រឹមត្រូវបងប្អូននេះមិនដឹងថាគាត់ជិះមកពីណាបងប្អូនអើយនេះហើយមិនដឹងថាអូយបងប្អូនហើយនេះមើលម៉ូតូបងប្អូនណាបាទ015បងប្អូនណា015បាទ015ត្រីមសងណាបាទឥឡូវនេះគាត់ជិះបងប្អូនដូចជាឃើញដោះកែបហើយជាមានមន្ត្រីយើងក៏មិនទេបងប្អូនបាទដោះកែបដោះអីបងប្អូនមើលខ្ញុំមើលផ្លាកលេខជូនបងប្អូនតិចទីណាបាទមើលផ្លាកលេខតិចបងប្អូនអ្នកខលកំអល់ខលទៀតបាទ2015បងប្អូនសម្រាប់ផ្លាកលេខម៉ូតូហ្នឹងគឺភ្នំពេញ 1CV បងប្អូនណាបាទ 1CW មិនដឹងទេបេ 1CV បាទ8ម៉ានទេបងប្អូនរៀងចង្អាយដែរឈប់ចាំមើលបើបានឃើញផ្លាកលេខគីឡូសាច់ញាតិរបស់គាត់ស្គាល់បងប្អូនណាគីឡូសាច់ញាតិគាត់ស្គាល់គាត់អីណាបាទអូមួយ CW បងប្អូន8483បងប្អូនណា015 8483 015បងប្អូននោះបងប្អូនអើយសំណាងណាស់បងប្អូនមិនដឹងជីធ្លាក់មកយ៉ាងម៉េចទេបងប្អូនបាទគឺស្ពាននេះបើតាមនិយាយកន្លែងនេះគឺវារៀងជំរៅជាងគេបងប្អូនបាទរៀងជំរៅបាទក្រោមរបស់ស្ពានហ្នឹងទេព្រោះទឹកនៅក្នុងស្ពានខាងខេត្តខ្ញុំអត់មានទឹកទេបងប្អូននោះបាទក្រោមគឺម៉ូតូនៅមើលឃើញហ្នឹងបាទទឹកមិនលិចខ្មងជើងទេណាបាទហើយបាទសម្រាប់ម៉ូតូ015ត្រីមសងភ្នំពេញ1 CW 8483បងប្អូនណា8483បាទ8483ម៉ូតូ2015បងប្អូនបាទហើយបងប្អូនឃើញអត់ណេះលេងតែអញ្ចឹងបងប្អូនហើយបាទលេងម្នាក់ហើយធ្លាក់តាំងពីយប់ម៉ោង10បងប្អូនម៉ោង10យប់ហើយគាត់ចេះវាចេះអី
ទៅរកផ្ទះបងប្អូនប្រជាពលរដ្ឋបានហើយនឹងសំណាងជារឿងមួយទៀតថាឥឡូវយើងអត់ទឹកថាវាពិបាកទឹកអត់មានស្រូវមានអីធ្វើស្រែធ្វើអីណាប៉ុន្តែសំណាងគាត់វិញណាបងប្អូនប្រជាពលរដ្ឋអត់សំណាងទេព្រោះអត់ទឹកនៅក្នុងស្រែស្រូវក៏ហោមហើយស្រូវក៏ហោមហើយប៉ុន្តែសំណាងគាត់វិញសំណាងយ៉ាងម៉េចបងប្អូនសំណាងគាត់នឹងគឺសំណាងពេលដែលធ្លាក់ទៅចូលស្ពានហើយសំណាងអត់មានទឹកបើមានទឹកហើយស្លាប់អីទៅហើយទៅហើយទៅហើយបាទអញ្ចឹងបានន័យថាបាទសំណាងរបស់គាត់ក្នុងម៉ាលៀនគ្រោះថ្នាក់ដែលគាត់ជិះម៉ូតូធ្លាក់ស្ពានមានជម្រៅប្រហែលជា3ម៉ែត្រហើយក្នុងស្ពានទឹកស្ពាននឹងគឺអត់មានទឹកទេបងប្អូនណាគឺអត់មានទឹកទេបាទគឺអត់មានទឹកទេបងប្អូនបាទវាសំណាងចឹងដែរណាណេះបងប្អូនបាទផ្លាកលេខម៉ូតូ015បងប្អូនណាបាទផ្លាកលេខម៉ូតូ015ម៉ូតូ015ត្រីមសង់បាទ1CW8483 ភ្នំពេញបងប្អូនបាទគឺតាំងពីយប់ម៉ោង10បងប្អូនអើយតាមអ្វីដែលបងប្អូនប្រជាពលរដ្ឋគាត់ថាបាទហើយគាត់មិនដឹងថាសំណាងយ៉ាងម៉េចគាត់ចេះវាចេះអីទៅបានបងប្អូនកុំអីនឹងមិនដឹងជាយ៉ាងណាយ៉ាងណីទេត្រូវបាត់បង់អាយុជីវិតនៅក្រុមគ្រួសាររបស់ពួកគាត់បន្តបន្ថែមទៀតហើយបាទនេះបានជាសំណាងមហាសំណាងហើយបងប្អូនបើមិនចឹងទេប្រហែលជាអាចបាត់បង់បាទគ្រួសារប្រពន្ធកូននឹងគឺមីម៉ាយមីប្រូវពិបាកវេទនាទៀតបងប្អូនហើយបាទអញ្ចឹងការអធិប្បាយឡាយនេះសោតបានការឧបត្ថម្ភពីហាងម៉ូតូកៅឌីពីកញ្ចប់សេវាកម្មបងរំលោះទិញដាច់វ៉ៃដូបងប្អូនអាចភ្ជាប់មកនៅឯកសារមានអត្តសញ្ញាណប័ណ្ណសភុគ្រួសារសម្បត្តិកំណើតកាតការងារចុងស្លឹកបាក់លុយទីតាំងហាងម៉ូតូកៅឌីនៅខាងលិចតំបន់គីការរីសតដើមពោស្វាយរៀនរោងចក្រអំពូលប្រហែលជា500ម៉ែត្រនៅខាងជើងផ្លូវផ្លាកយាហោកៅឌីពីកញ្ចប់សេវាកម្មបងរំលោះឡានម៉ូតូនិងទូរស័ព្ទដៃទូទឹកកកម៉ាស៊ីនបោកខៅព្រមទាំង Passup ម៉ាក TVS អញ្ចឹងបងប្អូនអាចភ្ជាប់មកនៅឯកសារងាយៗបងប្អូនណានៅក្នុងឱកាសបុណ្យជុំកិនបិណ្ឌខាងមុខនេះហាងម៉ូតូកៅឌីមានការប្រម៉ូសិនយ៉ាងពិសេសអស្ចារ្យជូនដល់បងប្អូនអធិជនថ្មីចាស់ទាំងអស់គ្នាតែម្ដងវិលមកករណីចរាចរណ៍បងប្អូនណាគឺតាមបណ្ដោយផ្លូវជាតិលេខ1ដែលស្ថិតនៅខាងសង្កាត់ស្វាយទឿបងប្អូនយើងបាទសង្កាត់ស្វាយទឿបាទករណីបរោះម្នាក់ជិះម៉ូតូធ្លាក់ចូលក្នុងស្ពានតែមិនបណ្ដាលឲ្យបាត់បង់អាយុជីវិតទេគឺម៉ាលៀនគ្រោះថ្នាក់សំណាងតែមួយប៉ុន្តែគាត់គឺសំណាងសឹងតែម៉ាលៀននឹងតែម្ដងបងប្អូនបាទហើយយប់តាំងពីយប់ម៉ោង10ព្រឹកឡើងបងប្អូនប្រទះឃើញម៉ូតូក្រោមស្ពានក៏មានការភ្ញាក់ផ្អើលឆោឡោរងបាទហើយអ្វីដែលជាការអត់គំនិតរបស់បងប្អូនប្រជាពលរដ្ឋមួយចំនួនតូចដែលមានខួរក្បាលចរិតអត់បងប្អូនណាយកសម្រាមមកបោះចោលនៅតាមក្នុងស្ពាននេះតែម្ដងបងប្អូនណាគាត់ខ្លាចបលាយឬស្ពាននឹងវាជ្រៅពេកមែនបានគាត់ចេះធ្វើអញ្ចឹងបងប្អូនបាទមិនគួរទេបងប្អូនណាបាទមិនគួរមានភ្នត់គំនិតក៏ដូចជាប្រអប់ខួរក្បាលនឹងវាអត់អញ្ចឹងទេគិតអានេះគិតថាប្រយោជន៍ខ្លួនឯងមិនគិតពីប្រយោជន៍រួមមិនគិតពីបរិស្ថានមិនគិតពីលំហូរនៃប្រព័ន្ធផ្លូវទឹកបងប្អូនបាទហើយសំនឹងបលាយយើងវាមិនទីមានទឹកទៀតខែនេះឆ្នាំនេះបងប្អូនណាបាទវាសំនឹងបលាយក៏ដូចជាបាទអូស្ទឹងយើងគឺគ្មានទឹកទេឆ្នាំនេះចឹងបាទគួរតែមន្ត្រីថ្នាក់ដឹកនាំពាក់ព័ន្ធទាំងអស់លោកដែលមានដែលជាមន្ត្រីពាក់ព័ន្ធលោកអឺតអឺតមើលផងទៀតណាអឺតអឺតមើលស្រែប្រជាពលរដ្ឋផងចិត្តឆេះអស់ហើយបាទអើតអើតមើលផងមិនបាច់មកទេគាត់បើថាមកគាត់អើតបានក៏អស់ចិត្តដែរបាទមិនបាច់មកចុះដល់ទីតាំងទេមកអើតអើតមើលបន្តិចទៅបាទ
តើបលាយវាមិនហ្នឹងណាតើបលាយវាមិនបលាយវាមានទឹកបលាយនឹងបានស្ដារអត់បលាយនឹងវាចំថាបលាយដែលមានលំហោផ្លូវទឹកមានឈ្មោះតើបលាយប៉ុន្តែបលាយរាក់ដូចកតាអញ្ចឹងបងប្អូនបាទរាក់ដូចកតាអញ្ចឹងបាទនេះបងប្អូនមើលហើយខ្ញុំមិនដឹងថាត្រូវនយោនៃអីមកវិភាគឬក៏ដូចជាធ្វើការអធិប្បាយឲ្យបងប្អូនបានឃើញលឹះពីនឹងទៀតទេបងប្អូនដោយសារថាអឺតាំងពីយប់ម៉ោង10ហើយគាត់អាចមានសំណាងនៅមានជីវិតបងប្អូនហើយគាត់លូនបងប្អូនគាត់លូនទៅផ្ទះបងប្អូនវាជាពរដ្ឋឆ្លងផ្លូវដីផៃជា50ម៉ែត្របងប្អូនដីជា30-40ម៉ែត្របាទនោះគាត់លូនទៅនោះបងប្អូនគាត់លូនទៅដល់នោះបាទគាត់លូនទៅឡើអាតើបងប្អូនប្រជាពលរដ្ឋណាគាត់លូនទៅបានដល់នេះបងប្អូននេះបាទគាត់លូនទៅហើយយើងគិតថាវាសំណាងមហាសំណាងជំរឿប្រហែលជា3ម៉ែត្រសំណាងត្រង់ថាស្ពានក្រោមស្ពានស្រុកខ្ញុំអត់មានទឹកលឹកមិនលិចខ្មងជើងទេបងប្អូនទឹកអត់លិចខ្មងជើងទេហើយមួយទៀតបាទធ្លាក់ទៅនឹងគឺត្រូវតែម៉ូតូពេលគាត់ផ្លោងចេញណាបាទនេះបងប្អូននោះបាក់មិញ3នឹងមកអត់ទៀតទេបងប្អូននេះបងប្អូនចេះលូនមកដល់នេះបងប្អូននេះចេះបានមកមានកន្លែងមានអីគាត់នៅក្មេងទេដូចជាមិនចាស់ទេបងប្អូនមិនដឹងថាត្រូវជាម៉េចបានវាអញ្ចឹងបងប្អូនអាយុប្រហែលជា10ក្រាម20ស្ដើងទេបាទសម្រាប់បងប្អូនប្រុសណាបាទសម្រាប់បងប្អូនប្រុសចេះលូនមកបានកន្លែងដេកកន្លែងពួនឬក៏យ៉ាងម៉េចក៏យើងអត់ដឹងបងប្អូនបាទដឹងតែផ្ទះនឹងគាត់ស្គាល់គ្នាអត់មើលបងប្អូនមើលឥឡូវបានដាក់បាយដាក់ទឹកកុំដោយដាក់គោជុលកំពុងកសោញទៅទំនងគូសែកបាទគូសែកមកអត់បានដាក់ដងទៅសមាគមយើងដាក់ដងអត់បែបនេះបាទបងប្អូនបាទនេះយើងឃើញហើយបងប្អូនឃើញអត់បាទនឹងហើយករណីចរាចរណ៍នៅទឹកដីតាមបណ្ដោយផ្លូវជាតិលេខ1ដែលស្ថិតនៅខាងខេត្តស្វាយរៀងយើងបងប្អូនណាបាទត្រង់ចំណុចស្ពានតុងលៀងនឹងកន្លែងនឹងអាសាមានគ្រោះថ្នាក់ណាបងប្អូនមកក្នុងមួយខែមាន2-3ករណីកន្លែងហ្នឹងបាទព្រោះវាទី1ផ្លូវរៀងកោងបន្តិចបងប្អូនណាទី1ផ្លូវរៀងកោងបន្តិចហើយវាជាចំណុចដែលវាយើងអឺមកកន្លែងនេះវារៀងដូចថាមើលទៅខ្ញុំធ្លាប់ប៊ីសម្ដងដែរបងប្អូនខ្ញុំនិយាយយប់មិញបាទខ្ញុំនិយាយមកយប់មិញនោះក្រៅបាទយើងខ្ញុំនិយាយយប់មិញតែខ្ញុំប៊ីសដួលកន្លែងនេះម្ដងដែរបងប្អូននេះដល់កន្លែងវារៀងកោងបងប្អូនហើយយើងមកពីលើមកដល់កន្លែងស្ពាននឹងមិនកោងទេដល់នេះកន្លែងនេះកោងបាទគឺប្លុកនឹងបងប្អូនបុកពីកន្លែងកោងបើនិយាយរួមទៅពីអឺមុខរោងចក្រជីលូនឹងដល់កន្លែងរុកគោនឹងគឺកន្លែងនឹងហើយបងប្អូនត្រូវតែចូលរួមបងប្អូនណាពេលជីកធ្វើដំណើរកាត់ឆ្លងផ្លូវជាតិលេខ1បងប្អូនឲ្យតែមកពីរោងចក្រជីលូរោងចក្រជាយនឹងរហូតដល់រុកគោនឹងបងប្អូនប្រុងប្រយ័ត្នឲ្យមែនតែនកុំលឿនកុំវ៉ាកុំជែងបងប្អូនបាទត្រូវតាំងចិត្តហឹងនឹងស្មារតីឲ្យមូលបើកបរនៅចំណុចកន្លែងនឹងដោយសារតាកន្លែងនឹងបងប្អូនដឹងអត់ខ្ញុំនិយាយថាចាស់បរមបរានថាជើងកបបាទជើងកបអាកន្លែងនឹងជើងកបបាទជើងកបវាតែងតែមានបញ្ហាហានិភ័យកើតឡើងសម្រាប់បងប្អូនប្រជាពលរដ្ឋរហូតអញ្ចឹងតើបងប្អូនចូលរួមប្រុងប្រយ័ត្នទៅទៀតណាបាទទាំងបងប្អូនកម្មករកម្មការនីអនទាំងអស់គ្នានឹងបងប្អូនប្រជាពលរដ្ឋដែលកំពុងតែធ្វើដំណើរយើងចូលរួមប្រយ័ត្នបើយើងមិនប្រយ័ត្នហានិភ័យកើតឡើងសម្រាប់បងប្អូនហើយបាទហើយបងប្អូនឃើញហើយណាគាត់ធ្លាក់ចូលជំរៅទៅប៉ុណ្្នឹងសំណាងឆ្នាំនេះទឹកក្នុងក្រោមស្ពានមានតែសំរាមណាសំណាងនៅក្រោមស្ពានមានតែសំរាមបើសិនជាមានទឹកគាត់នឹងអាចបាត់បង់អាយុជីវិតបងប្អូនមូលហេតុថាខ្ញុំបើមានទឹកបាត់បង់អាយុជីវិតព្រោះធម្មតាមនុស្សដែលដួលម៉ូតូបងប្អូនមក
ឹងតែដល់មិនវាមិនអាចនៅមានស្មារតីគ្រប់គ្រងបាននោះទេបងប្អូនណាអាចនឹងសន្លប់អាចនឹងបាត់បង់ស្មារតីតែ4 5នាទីទៅបាត់ហើយបងប្អូនទឹកចូលច្រមុះណាទឹកចូលច្រមុះតែទឹកចូលច្រមុះហើយចប់ហើយបាទអតិបិសោភគវិអរហង្គសម្មាសម្ពុទ្ធោបាទឃើញទេហើយនឹងហើយសំនាងគាត់ប៉ុន្តែបងប្អូនវិជាពរដ្ឋព្រួយមឡានបើលឿនបងប្អូនគ្មានមើលទេយ៉ាងបើកមិនមើលទេបងឃើញទាំងឡានពេកឃើញទាំងអីនៅជន់អញ្ចឹងកើតអើយអស់លោកកាន់ឆ្កោតហើយលោកចូលរួមបន្តិចទៅបាទចូលរួមបន្តិចទៅបើសិនជាអស់លោកណាក្នុងនាមជាអ្នកកាន់ចង្កោតហើយអស់លោកនៅតែប្រព្រឹត្តក៏ហឺនប្រហឺនមិនដឹងមុខមិនដឹងក្រោយឯណាទៅសេចក្តីសុខរបស់បងប្អូនប្រជាពលរដ្ឋយើងឯណាទៅណាបាទអ្នកមានឡានជិះអ្នកគិតថាសវត្ថភាពជាងម៉ូតូបាទម៉ូតូមានហានិភ័យច្រើនជាងមានហានិភ័យច្រើនជាងប៉ុន្តែទន្ទឹមនឹងយើងមានការហានិភ័យយើងត្រូវតែចេះចូលរួមប្រុងប្រយ័ត្នដោយខ្លួនឯងណាកុំឲ្យអ្នកដតីយកសេចក្តីសុខរបស់បងប្អូនដាក់ជូនបងប្អូននោះមិនមានទេបងប្អូនមិនមានទេណាសេចក្តីសុខរបស់បងប្អូនគឺលើបងប្អូនជាអ្នកកំណត់គ្មានអ្នកណាវិច្ឆិកសេចក្តីសុខយកមកជូនបងប្អូនដាក់លើបាតដៃជូនបងប្អូនដាក់ក្នុងផ្ទះជូនបងប្អូនទេបងប្អូនត្រូវតែចូលរួមណាត្រូវតែចូលរួមបាទនេះបងប្អូនករណីចរាចរណ៍ក៏លោកបងប្អូនខមមិននេះខ្ញុំមើលអត់ឃើញទៀតណាបាទករណីចរាចរណ៍គឺនៅតាមបណ្ដោយផ្លូវជាតិលេខ1ស្ថិតនៅចំណុចស្ពានតលៀងទី1បងប្អូនស្ពានតលៀងទី1បងឡាយចរាចរណ៍បន្តិចបងប្អូនឯងឲ្យទៅមុនទៅទៅមានអីបងទៅតាមក្រោយបងនៅស្ពានតលៀងបានបាទបាទបងប្អូនហើយបងប្អូនឃើញហើយណាឥឡូវក្រុមគ្រូពេទ្យលោកមកយកហើយនៅខាងមន្ទីរពេទ្យខេត្តស្វាយរៀងទៀតណាបាទក្រុមគ្រូពេទ្យលោកបានមកជួយជន់រងគ្រូទៅហើយមានរយៈពេលតាំងពីម៉ោង10យប់រហូតមកដល់ស្មើនេះជិត12ម៉ោងបងប្អូនឥឡូវនេះម៉ោង9 8កន្លះបងប្អូនណាហ្នឹងហើយម៉ោង8កន្លះម៉ោង8កន្លះអញ្ចឹងរយៈពេលដែលគាត់មានបញ្ហាជិត12ម៉ោងបងប្អូនហើយគាត់មានសំណាងចេះសវេសវាឡើងមកផ្ទះបងប្អូនពជាពរដ្ឋហើយឲ្យគេជួយបងប្អូនណាហើយចុះនេះផ្ទះនេះបើសិនជាអត់មានអ្នកនៅទៀតចប់ទៀតបងប្អូនអត់ទៀតបាទហ្នឹងហើយចេះគាត់ដាក់លក់អលឹកលក់អីចឹងដែរណាបាទហើយគ្រោះថ្នាក់នៅខាងត្បូងផ្លូវហើយដូចជាភូមិថ្មីបងប្អូនយើងភូមិថ្មីសង្កាត់ស្វាយតឿបងប្អូនសង្កាត់ស្វាយតឿក្រុងស្វាយរៀងនៅខេត្តស្វាយរៀងដល់ពេលនៅខាងជើងផ្លូវនេះទៅជាភូមិសង្ខអញ្ចឹងឯងក៏ស្អីទេបងប្អូនខ្ញុំអត់សូវច្បាស់ទេម្ដុំនេះហើយបងប្អូនថាហេធ្វើព័ត៌មានយកប្រភពឲ្យច្បាស់លាស់អត់ទេបងប្អូនទោះបីតែខ្ញុំប្រាប់បងប្អូនឲ្យច្បាស់ពេកក៏បងប្អូនមិនបានមកជួយជន់រងគ្រោះឯម៉ានទេប៉ុន្តែបើសិនជាសាច់ញាតិរបស់គាត់បងប្អូនណាត្រូវចំណាំផ្លាកលេខម៉ូតូបាទចំណាំផ្លាកលេខម៉ូតូគឺ2015ត្រីមសងផ្លាកលេខបាទ1CW បងប្អូនណា 1CW 8483 ភ្នំពេញបងប្អូនប៉ុន្តែឥឡូវម៉ោងនេះក៏មានសាច់ញាតិជនរងគ្រោះហ្នឹងគឺគាត់បានមកដល់ហើយដែរបងប្អូនបាទគាត់បានមកមើលមកអីហើយហើយយើងបងប្អូនដតីទៀតមានការពិចារណាផងទៅទៀតណាបាទព្រោះថាបងប្អូនអាចដឹងហើយស្វ័យរៀងយើងនឹងបាទពីម្សិលមិញដូចជាជន់លើជន់មកក្រុមការងារដើរយកអត់អស់ទេព័ត៌មាននេះអានេះបើសិនជាអ្នកសារព័ត៌មានដឹងណាបងប្អូនឬក៏មន្ត្រីមានសមត្ថកិច្ចយើងកុំថាថាតែយើងដឹងតែបើសិនជាមាន
ឧទាហរណ៍ថាឥឡូវក្រុមការងារ KX ផ្លូវញូក៏ដោយសេសាព័ត៌មានដតីទៀតបានដឹងជនរងគ្រោះនេះបានទៅដល់ពេទ្យផែជាទាំងយប់ហើយតែដល់ពេលអត់ដឹងណាម៉ោង10ម៉ោងអីជាងឲ្យគាត់មើលទៅជាងនេះដែរបងប្អូនមើលទៅឥឡូវនេះបាទឥឡូវក្រុមគ្រូពេទ្យលើកទៅហើយបងប្អូនបាទគាត់នៅក្មេងដែរទេបងប្អូនគាត់នៅក្មេងដែរទេមិនដូចជាចាស់ទេបាទអាយុ10ក្រាស់20ស្ដើងទេអស់ហើយបាទហើយមិនដឹងថាគាត់ជិះមកពីទិសខាងណាអបន្តបើយើងមើលសភាពនៅកន្លែងកើតហេតុដឹងជិះមកពីខាងខេត្តស្វាយរៀងបងប្អូនណាមកពីលិចមកបាទព្រោះម៉ូតូបុកបែកមុខឡើងតកើតរួញផ្នែកខាងមុខនឹងតែម្ដងបងប្អូនបាទហើយយើងគួរតែប្រុងប្រយ័ត្នទៅបងប្អូនណាសេចក្តីសុខរបស់បងប្អូនទេខ្ញុំបានតែអត្ថាធិប្បាយខ្ញុំបានតែឡែឡែតែតែស្កស្កទេហើយនៅតាមដងផ្លូវទេគ្មានហេតុគ្មានផលណាក្រៅពីចង់ផ្ដល់ព័ត៌មានជូនឲ្យបងប្អូនយើងទាំងអស់គ្នាបានដឹងហើយចូលរួមគោរពឲ្យតម្លៃនៃការធ្វើដំណើរទៅបងប្អូនត្រូវតែយល់ណាច្បាប់ចរាចរណ៍ផ្លូវគោកបងប្អូនមាន4ចំណុចដែលសំខាន់បងប្អូនមើលជិះតាមផ្លូវបងប្អូនកលែកមើលបាទទោះបីតែគំនុះសញ្ញាតាមផ្លូវដែលពុះចែកទ្រុងផ្លូវនឹងចិញ្ចើមផ្លូវក៏មានសារៈសំខាន់សម្រាប់បងប្អូនដែរអញ្ចឹងវាមានផ្លាកសញ្ញាគំនុះសញ្ញាភ្លើងសញ្ញានិងពលិសសញ្ញាបងប្អូនវាមាន4នឹងបងប្អូនណាមាន4នឹងដែលបងប្អូនត្រូវតែចងចាំបាទវាមាន4នឹងជាសំខាន់បាទអឺផ្លាកសញ្ញានឹងបងប្អូននេះឥឡូវចេះខ្ញុំចាប់យកបងប្អូនមើលបន្តិចបងប្អូនណាកុំឲ្យថាយើងនិយាយទៅវាមិនបានផ្សព្វផ្សាយនឹងច្បាប់ឲ្យវារីកឲ្យវាយើងដឹងទាំងអស់គ្នាបងប្អូនថាមូលហេតុកត្តាដែលបងប្អូនទាំងអស់តែងតែមានបញ្ហានៅករណីចរាចរណ៍វាផ្ដៅមកពីអីបងប្អូនតាមការពិតរៀបមកដល់កន្លែងនេះបងប្អូនណាមើលគំនុះនៃសពៀនណាបាទបងប្អូនមើលចិញ្ចើមរបស់វាបងប្អូនឲ្យតែឃើញផ្លាកអស់ទាំងនឹងហើយផ្លាតបងប្អូនត្រូវតែប្រុងប្រយ័ត្នបើមិនផ្លូវកោងគឺមានសពៀនណាអញ្ចឹងចិញ្ចើមផ្លូវគឺជ្រៅហើយបងប្អូនគឺជ្រៅហើយបាទជ្រៅសំណាងឆ្នាំនេះអត់មានទឹកនៅក្នុងបឡាយឃើញទេបាទនៅផ្លាកពីខាងមុខស្ពាននោះផែជាដីផែជា25ម៉ែត្រគេដាក់ផ្លាកមួយបងប្អូន2ផ្លាកគេប្រាប់ពីចំណុចដែលបងប្អូនត្រូវតែមើលនៅខាងបងប្អូនជិះខាងស្ដាំដៃរបស់បងប្អូនកលែកមើលរហូតចាប់អារម្មណ៍វារហូតទៅគឺមិនខុសទេបាទនៅមកនឹងគឺវាមានផ្លាកសញ្ញារបស់វាគេកំណត់ថាផ្លូវកោងឬក៏ខាងមុខមានស្ពានបងប្អូនត្រូវតែចំណាំជិះម៉ូតូកំបិតភ្នែកពេកបាទជិះម៉ូតូកំបិតភ្នែកហ៎ដោយសារអីបងប្អូនមើលអាខាងមុខនោះបកូលមាន2នៃផ្លាកសញ្ញាចរាចរណ៍បន្ទាប់ពីឆ្លងស្ពានហើយបងប្អូនមើលកន្លែងនេះបងប្អូនមើលកន្លែងនេះគេបញ្ជាក់ថាយ៉ាងម៉េចណាបងប្អូនចូលរួមខមមិនតគ្នាទៅកុំឲ្យថាខ្ញុំនិយាយឬក៏ថាអធិប្បាយទៅតែម្នាក់ឯងបាទគេចង្អុលបង្ហាញប្រាប់ពីទិសក៏ដូចជាផ្លូវឆ្លងកាត់នៅខាងឆ្វេងដៃបងប្អូនណានៅខាងឆ្វេងដៃរបស់បងប្អូនគឺមានផ្លូវឆ្លងកាត់អញ្ចឹងផ្លូវនេះដូចអសរតេណាបងប្អូនគឺឡើងមកពីនំគឺអត់មានផ្លូវឆ្លងកាត់បែកជា4ទេបងប្អូនណាបាទអត់បែកជា4ទេអញ្ចឹងវាមកដល់កន្លែងគឺបងប្អូនដឹងតានេះកន្លែងហ្នឹងអាចខាងមុខហ្នឹងអាចគេមានផ្លូវបត់ចូលអញ្ចឹងអញត្រូវតែប្រុងប្រយ័ត្នព្រោះអាចនឹងមានម៉ូតូឬអីជិះមុខពីអញហ្នឹងគេវាយសញ្ញោអាចគេបត់ចូលផ្លូវហ្នឹងណាអាចនឹងគេបត់ចូលផ្លូវហ្នឹងហើយមួយវិញទៀតបងប្អូនខ្ញុំចង់ដាល់វារឿងឆ្ងាយបន្តិចបើបើសិនជាចង់ដឹងថាអាផ្លាកសញ្ញានឹងបានខ្ញុំតែងតែនិយាយរហូតបងប្អូនណាវាមានផ្លាកសញ្ញាផ្លាកសញ្ញាគំនុះសញ្ញាភ្លើងសញ្ញានិងពលិសសញ្ញាពេលខ្លះបងប្អូនកន្លែងដែលអត់មានបញ្ហាអីមានពលិសធ្វើសញ្ញាឲ្យណាដូចជាកន្លែងភ្លើងស្តុបហើយមានរយៈដាច់ភ្លើងដាច់អីហ្នឹងដាច់ស្តុបហ្នឹង
បាទដាច់ភ្លើងស្តុបនឹងគឺមានប៉ូលីសអីគាត់ឈរចំក្តារផ្លូវគាត់ធ្វើជាសញ្ញាឲ្យបងប្អូនត្រូវតែចូលរួមស្ដាប់គាត់ណានឹងឲ្យចូលរួមស្ដាប់គាត់ដោយសារអីបានតែថាស្ដាប់ព្រោះគាត់ជាអ្នកចង្អុលឲ្យបងប្អូនបញ្ជៀសនៅការកកស្ទះបញ្ជៀសនៅហានិភ័យបញ្ហាចរាចរណ៍អានឹងយើងត្រូវតែស្ដាប់ហើយបងប្អូនឃើញណានេះបងប្អូនតិចថាគេដាក់ទៅអត់ប្រយោជន៍បងប្អូនតិចថាគេដាក់ទៅអត់ប្រយោជន៍គេដាក់ចឹងណាបងប្អូនខាងក្រសួងសាធារណការក៏ដូចជាចរាចរណ៍ផ្លូវគោកក៏លោកដាក់ណាមិនមែនដាក់ឲ្យតែបងប្អូនឃើញឲ្យភ្លឺភ្លឺថាអូអត់ឲ្យភ្លឹងដាក់ចឹងភ្លឺណានេះដាក់ឲ្យបងប្អូនជិះយប់មើលឃើញច្បាស់ជាងថ្ងៃទៀតបងប្អូនដោយសារវាចំណាំងផ្លាតបងប្អូនណាគេដាក់រៀងកោងនឹងខាងមុខមានផ្លូវកោងខាងមុខមានផ្លូវកោងបងប្អូនបានតែខ្ញុំតែងតែនិយាយថាផ្លាកសញ្ញាផ្លាកសញ្ញាកំនុះសញ្ញាភ្លើងសញ្ញាប៉ូលីសសញ្ញានេះបងប្អូនត្រូវទន្ទិញវាឲ្យចាំហើយបើបងប្អូនចង់ទន្ទិញបល័យទៀតបងប្អូនខ្ញុំឲ្យទៀតខ្ញុំឲ្យទៀតអូមហាយុទ្ធអូមហាអែបគៀនគ្មានគ្រោះថ្នាក់ណាបាទអូមហាយុទ្ធអូមហាអែបគៀនគ្មានគ្រោះថ្នាក់ទេបងប្អូនបាទហើយលេងតែបងប្អូនតែអូមហាលឿនអូមហាបុកអូមហាប៉ែតបើមិនប៉ែតអាចារ្យប្រយ័ត្នកន្លែងនេះបងប្អូនណាប្រយ័ត្ននេះបាទណាបើថាដូចខ្ញុំបើជាថានិយាយមិនស្ដាប់ប្រាប់មិនតាមបើមិនបុកទៅជារឿងចម្លែកស្វ័យរៀងយើងនឹងស្វ័យរៀងយើងនឹងបងប្អូនឃើញអត់ណែនឹងនឹងហើយគេដាក់ផ្លាកនឹងគេប្រាប់ឲ្យយើងប្រាប់ឲ្យយើងថាខាងមុខជាផ្លូវកោងខាងមុខផ្លូវកោងឬខាងមុខមានផ្លូវកោងអញ្ចឹងទៅបាទក្តាក់អញ្ចឹងតើបងប្អូនចង់បានថាសំខាន់ណាតិចបងប្អូនមើលតើឃើញតើអាប៉ាណូឬឡូកូស្រាណាតិចមើលឃើញតើស្រាមើលឃើញតើស្អីស្អីបាទមើលឃើញតើស្រាហើយអាស្រាត្រូវរង្វាន់ច្រើនណាស់នេះដូចអាស្រាស្អីគេនេះបាទស្រាស្អីគេនេះត្រូវរង្វាន់ម៉ែឲ្យស្នូលុយលាគង្គីបគង្គីបបាទដាក់ឯងពេញផ្លូវប៉ាណូស្រាខេតស្វាយរៀងបាទអត់តន់មានឃើញចំណាត់ការអីលបលណាអីដោះចេញដោះអីសុទ្ធតាស្រាស្រាម៉ែអើអាស្រាអើយខ្ញុំមកខ្ញុំផ្លាក់លេខចាក់ឆ្នោតមែន1CW8483ភ្នំពេញ015ណាត្រូវហើយយើងមើលអញ្ចឹងទៅអាចនឹងសាច់ញាតិយើងអីអញ្ចឹងទៅអញ្ចឹងបងប្អូនណាករណីចរាចរណ៍នៅស្ពានតលៀងទី1បណ្ដាលឲ្យបរិសម្នាក់រងរបួសធ្ងន់គឺជិះម៉ូតូធ្លាក់ចូលក្រោមស្ពានបាទតែជាសំណាងល្អមិនបណ្ដាលឲ្យបាត់បង់អាយុជីវិតទេបាទអញ្ចឹងបងប្អូនត្រូវតែចូលរួមគោរពច្បាប់ចរាចរណ៍ឲ្យតម្លៃនៃការធ្វើដំណើរតាមដងផ្លូវទាំងអស់គ្នាផងដែរសេចក្តីសុខរបស់បងប្អូនគឺបងប្អូនជាអ្នករអ្នកទុកអ្នកដាក់បាទពេលណាបងប្អូនមិនរមិនទុកមិនដាក់អានោះជាហានិភ័យហើយទីណាបាទខ្ញុំបាទសូមប្រសិទ្ធពរជ័យសិរីមង្គលលបលសុខគ្រប់ប្រការកើតមានដល់បងប្អូនប្រជាពលរដ្ឋខ្មែរគ្រប់រូបសូមឲ្យមានសំណាងល្អជោគជ័យគ្រប់ភារកិច្ចការងាររាល់ការធ្វើដំណើរសូមទទួលបានសុខសុវត្ថិភាពបាទពីសុខទទួលបានសុខសុវត្ថិភាពការថាទីបាយឡាយនេះសោតបានការឧបត្ថម្ភពីហាងម៉ូតូកៅឌីពីកញ្ចប់សេវាកម្មបងរំលោះទិញដាច់វ៉ៃដូបងប្អូនអាចជួបមកនៅឯកសារមានអត្តញ្ញាណប័ណ្ណធ្វើគ្រួសារសម្បត្តិកំណើតការការងារចុងស្លឹកបាក់លួយទីតាំងហាងកៅឌីគឺនៅខាងលិចតំបន់គីការរីសតដើមពោស្វាយតាយានបាទបងប្អូនអាចបងរំលោះឡានបងរំលោះម៉ូតូបងរំលោះទូរស័ព្ទដៃនិងទូទឹកកកម៉ាស៊ីនបោកខៅព្រមទាំងកង់3ម៉ាក TVS ផងដែរបងប្អូនណាម៉ាក TVS ផងដែរបាទអញ្ចឹងបងប្អូនអាចអញ្ជើញមកបានបាទលេខទូរស័ព្ទទំនាក់ទំនង012និង016
43741096697 7899007ពីកញ្ចប់សេវាកម្មបងរំលោះសុទ្ធ 100% មិនត្រូវការប្រាក់កក់អ្នកធានាទ្រព្យបញ្ចាំឯកសារស៊ីនណានីមួយតម្កល់ទុកនៅហាងទេហើយមានការប្រម៉ូសិនមានឱកាសឈ្នះរង្វាន់ដូចជាទូរស័ព្ទដៃចំនួន5គ្រឿងអឺម៉ូតូ Honda Wave 2025ចំនួន1គ្រឿងក្នុងឱកាសបុណ្យជុំកាន់បិណ្ឌខាងមុខនេះផងដែរខ្ញុំបាទសូមប្រសិទ្ធពរជ័យស្រីមង្គលវល